តើអ្នកដឹងទេថាអ្នកវិទ្យាសាស្ត្រម្នាក់ដែលបានរកឃើញទ្រឹស្ដីទំនាញស្លាប់ទាំងនៅរក្សាភាពកំឡោះអ៊ីសាក់ញូតុនគឺជាអ្នកវិទ្យាសាស្ត្រដ៏អស្ចារ្យម្នាក់នៅក្នុងប្រវត្តិសាស្ត្រមនុស្សលោកប៉ុន្តែគាត់មិនដែលបានរៀបការឡើយហើយគាត់ក៏មិនធ្លាប់ញ៉ែនារីណាម្នាក់ឲ្យធ្លាក់ចូលក្នុងមโนសញ្ចេតនាដែរគ្មានទាំងប្រពន្ធគ្មានទាំងកូនអ្នកប្រវត្តិសាស្ត្រមួយចំនួនបានអះអាងថាលោកស្លាប់ទាំងនៅស៊ីនជំនួសឲ្យស្នេហាញូតុនស្រឡាញ់ងប់ងល់នឹងវិទ្យាសាស្ត្រជាខ្លាំងលោកបានចំណាយពេលវេលារាប់សិបឆ្នាំដើម្បីសិក្សារូបវិទ្យាចលនាពន្លឺនិងគណិតវិទ្យាមានពេលខ្លះលោកភ្លេចទាំងហូបបាយទៀតផងនៅពេលលោកកំពុងតែធ្វើការងារអ្នកខ្លះនិយាយថាលោកជ្រើសរើសយកវិទ្យាសាស្ត្រជាជាងស្នេហាអ្នកខ្លះទៀតអះអាងថាលោកមានលក្ខរឿងរ៉ាវឯកជនភាពដ៏សម្ងាត់ប៉ុន្តែអ្វីដែលជាការពិតនោះគឺរាល់របកកំហើញរបស់លោកបានផ្លាស់ប្ដូរពិភពលោកនេះរហូតដល់បច្ចុប្បន្នតើមាននារីណាដែលប៉ងប្រាថ្នាចង់ប្រគល់បេះដូងជូនមនុស្សដ៏ពូកែដូចញូតុននេះដែរឬទេសូមតាមដានរឿងដ៏ចម្លែករបស់ញូតុននៅភាគបន្ត។